ាត់មានការព្រួយបារម្ភខណៈប្រទះឃើញសាច់ជ្រូកខូចគុណភាពរាប់រយគីឡូទៅបានគេដឹកយកមកចាក់ចោលក្នុងទឹកប្រឡាយសាច់ជ្រូកខូចគុណភាពរាប់រយគីឡូត្រូវបានគេប្រទះឃើញឈ្មោះដឹកទៅចាក់ចោលក្នុងទឹកប្រឡាយចំណិតវាស្រែ1000ខាងក្រៅអគារទីសតឃាតស្ថិតក្នុងភូមិចំការសំរោង2សង្កាត់ចំការសំរោងក្រុងបាត់ដំបងប្រភពពីជាប្រពន្ធបានឲ្យដឹងថាសាច់ជ្រូកដែលឈ្មោះយកទៅចាក់ចោលក្នុងទឹកប្រឡាយនោះបានធ្វើឲ្យមានក្លិនប៉ះពាល់ដល់ផ្លូវដង្ហើមនិងអាចបង្កឲ្យមានការឆ្លងជំងឺផ្សេងៗដល់ពួកគាត់ថែមទៀតផងបើសិនជាទុកនៅទីនោះបតាមឈ្មោះដេរ៉ុកស៊ីទិញជ្រូកយកមកកាប់នៅទីសតឃាតខាងលើបានប្រាប់ឲ្យដឹងថាជារៀងរាល់ថ្ងៃពួកគាត់ដឹកជ្រូកចូលមកកាប់មិនដែលមានមន្ត្រីពាក់ព័ន្ធណាម្នាក់ធ្វើការត្រួតពិនិត្យនោះទេចំណែកម្ចាស់គ្រប់គ្រងអគារទីសតឃាតខាងលើមិនអាចសម្កាបអំភ្លើងបានទេព្រោះខាងលោកព្យាយាមកិច្ចមិនចូលរួមបំភ្លឺតកតងទៅនឹងបញ្ហានេះលោកប៉ែនសេដ្ឋាប្រធានប៉ែតសັບខេត្តបាត់ដំបងបានឲ្យ ANN ដឹងការពីរសៀលចុងសប្តាហ៍នេះថាចំពោះសាច់ជ្រូកដែលឈ្មោះដឹកយកទៅចាក់ចោលធ្វើឲ្យមានជះក្លិនស្អុយដល់ប្រជាពលរដ្ឋលោកនឹងឲ្យគេទៅប្រមូលច្រកដើម្បីដុតកំទេចចោលចំណែកឈ្មោះដែលដឹកសាច់ជ្រូកខូចគុណភាពយកទៅចាក់ចោលនៅទីតាំងខាងលើលោកនឹងឲ្យមន្ត្រីរបស់លោកចុះស្រាវជ្រាវជាបន្ត